បាទគោរពជំរាបសួរបាទទៅកាន់អំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទសាជាថ្មីម្ដងទៀតទាំងក្នុងនិងក្រៅប្រទេសបាទគណៈពេលនេះខ្ញុំបាទពុវុតក៏បានធ្វើដំណើរសាជាថ្មីម្ដងទៀតអំពូមីងបាទមកកាន់ផ្ទះក្មួយស្រីដារីយ៉ាបាទដោយសារតែថ្ងៃនេះក៏មានអំស្រីទួនគិរីបាទនិងអំប្រុសសុកគង់ក៏បានពឹងពាក់ខ្ញុំឲ្យខ្ញុំមកជួបនឹងក្មួយស្រីដារីយ៉ាម្ដងទៀតបាទថ្ងៃនេះគឺមកបានឃើញម្ដាយគាត់បាទម្ដាយគាត់អឺតែគាត់ត្រឡប់ពីខេត្តកំពតវិញណាបាទឥឡូវបានជួបម្ដាយឥឡូវឃើញមៀបសួរបងហើយបងធ្វើអីនេះបងហូបបាយហ៎អូអញ្ចឹងញ៉ាំបាយសិនណាចាំតិចទៀតខ្ញុំសួរនាំបន្តិចបងណាហើយបងត្រូវម្ដាយរបស់ក្មួយស្រីដែរយ៉ាអូហើយទុំមកដល់ហើយបងហ៎ចាទុំមកដល់អូមកពីកំពតអូបាទអញ្ចឹងហូបបាយសិនណាចាំបន្តិចទៀតជួបខ្ញុំបន្តិចណាបងណាបាទបាទបាទអំពូមីងពុកម៉ែបងប្អូនបាទឆ្លៀតឱកាសគាត់កំពុងតែទទួលទានបាទក៏ទៅតែមកពីខេត្តកំពតខ្ញុំក៏មកថតបង្ហាញពីទិដ្ឋភាពផ្ទះគាត់បាទចែកជូនទៅអំពូមីងឲ្យបានឃើញតិចអំពីស្ថានភាពការរស់នៅរបស់គាត់ហើយផ្ទះនេះក៏មិនមែនជាផ្ទះគាត់ទេគឺផ្ទះរបស់បងស្រីគាត់ឲ្យរស់នៅបដិសន្ធអញ្ចឹងណាអំពូមីងបាទឃើញថាជាងបាក់បៃលហើយលហួរបាទបាំងបិទទៅដោយកំណាត់សង្កសីកណិតកណាត់ចឹងទៅហើយស្លឹកនោះក៏ពុកផយអស់ដែរបាទហើយបាំងតង់កស៊ូបាំងកណាត់អីចឹងមើលទៅលំបាកលខេលខាមែនទែនបាទដោយសារតែពេលភ្លៀងម្ដងនោះគឺពិបាកបាទពីព្រោះអត់ចិត្តទេកន្លែងនេះដំបូលអីនេះបាទគឺផ្សាយចូលខាងក្នុងបាទហើយគាត់បានបាំងកណាត់បាទបាទអញ្ចឹងសូមគោរពអំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយម្ដងទៀតឃើញថាមិញឃើញខ្ញុំមកដល់ឃើញគាត់កំពុងតែទទួលទានអាហារពីអ្នកម្ដាយកូនបាទអញ្ចឹងក៏អត់ហ៊ានរំខានឥឡូវគាត់ទទួលទានហើយហើយបាទមិញហូបបាយបានអីហូបមិញបងមិញយកម្ហូបមកពីកន្លែងប៉ុនគេអូទៅយកម្ហូបពីកន្លែងប៉ុនគេមកចាអូហើយបងទឹមតមកពីខេត្តកំពតចាអូហើយទៅអីដែរខ្ញុំទៅលាងចានប៉ុនគេទៅលៀងចានប៉ុនគេចាទៅប៉ុន្មានថ្ងៃបងទៅ2 3ថ្ងៃអញ្ចឹងអូបងអាសាដើរចោលកូនទៅធ្វើការតាមខេត្តអញ្ចឹងទៅចាអូឲ្យទុកមួយឲ្យនៅម្នាក់ឯងអញ្ចឹងរហូតអញ្ចឹងទៅទុកវានៅម្នាក់ឯងដូចតែវាលើផ្ទះម្នាក់វាឲ្យភ័យបារម្ភអត់ទេទុកកូនចោលអញ្ចឹងដែរព្រួយឯងព្រោះកូននៅផ្ទះស្រីម្នាក់វាដល់អញ្ចឹងខ្ញុំភ័យដែរព្រួយដែរចាបាទប៉ុន្តែបើយើងមិនទៅវាអត់មានលុយកាក់ឲ្យទិញកោហូបចាត្រូវតែទៅអញ្ចឹងទៅទៅរកទឹកខ្វះរញែករហូតអូអញ្ចឹងជួនហូងចេញទៅបានទិញកោទិញអីហូបទៅហើយទៅរោងអត់ចេញអត់ទៅអូបើរោងអត់ចេញយើងអត់មានអីហូបចាហើយទៅរើសអេតចាយអេតចាយអញ្ចឹងទិញកោបាន1គីឡូ2គីឡូអញ្ចឹងជួនរើសបានជួនអត់ទៅដល់ណាវិញមកដល់ទីហូងខេត្តតកែវយើងអូទៅដល់ខេត្តហ្មងចាហើយទៅដល់ខេត្តយើងជិះអីទៅខេត្តពីខេត្តជីកង់ចាជីកង់ទៅដល់ខេត្ត
ចាអូឆ្ងាយហ៎បងពីនេះទៅឆ្ងាយណាពីដើរហើតាមខ្នល់រហូតចឹងហើយអញ្ចឹងកាយតាមចម្រាំគេមុខមុខតូបគេចឹងពីអ្នកគួយចាអូជួនម៉ោងម៉ោង1ម៉ោង2មកដល់ផ្ទះប្រមាណម៉ោង1ម៉ោង2យប់ចាអឺហើយល្ងឹតឆឹងហ្នឹងបើកភ្លើង7យក7អូប្រយ័ត្នហ្មងលើង7ក៏កំទុកចិត្តដែរដោយសារមានឡានមកពីក្រោយមកវាអីយើងល្ងឹតល្ងឹតហ៎បើយើងទៅលើក្រោយយើងដាក់អំពូលលើមួយនឹងក្រោយកង់អត់មានភ្លើងពូលអីឬក៏យើងទិញស្កុតមួយដែលវាចាំងមួយពលឺចាដាក់នៅក្រោយកង់ទៅពេលគេបោពីក្រោយមកគេឃើញហ៎ហើយប្រយ័ត្នប្រយែងមែនតើហើយកូនជិះពីក្រោយទៅម្ដាយនៅពីមុខទៅពីក្រោយចុះបើកង់តែមួយចឹងបើយើងរើសឯវ៉ាន់បានច្រើនបានច្រើនចឹងយើងដាក់ណាទៅខ្ញុំចោមដាក់ពីមុខនៅពីមុខចាហើយអើយតិចតួចចឹងឲ្យកូនអង្គុយកាន់លើកង់ចឹងអញ្ចឹងចាអូហើយតកាយសម្រាមហ្នឹងភាកច្រើនបានរបស់អីដែរនៅក្នុងសម្រាមបានកំប៉ុងដែកហើយនឹងកំប៉ុងស្ពាន់យើងកំប៉ុងវិញ្ញាណអូនឹងកដងទឹកសិតនឹងដែកអីចេះចេះទៅបាទបាន1គីឡូ2គីឡូចឹងតែណាបានលុបរួចចង្កោហូបបាទបានរាល់ថ្ងៃហ្មងឬក៏យើងទៅពេលខ្លះអត់បានហ្មងអត់ចឹងហើយជួយអត់បានទឹកសុទ្ធចឹងលក់បានតែ1គីឡូ2គីឡូណា1គីឡូ500 1គីឡូ500ចាហើយ2គីឡូបាន1000ណា1000ទិញកោតបានមកកំប៉ុងហ្មងអត់បានកោត1គីឡូ3000បាទតែចឹងអត់បានចឹងក្រៅពីមុខរបរដែលបងដែលប្អូនមិញបានថាតើរើសអីចាយហើយកៅមុខរបរនោះបងប្អូនមានមុខរបរផ្សេងពីនេះខ្ញុំមុខរបរមានតែលាងចានអញ្ចឹងជួនទៅជួលដកស្មៅអញ្ចឹងទៅដកតាមស្រែអញ្ចឹងហើយវើទៅជួលស្លោកទៅស្លោកអីគេអញ្ចឹងគេអត់ក៏អត់ដើររើសអីចាយអញ្ចឹងអញ្ចឹងចាអូថៃទៅស៊ីឈ្នួលគេអញ្ចឹងបានមួយថ្ងៃប្រហែលទៅបានមួយថ្ងៃពី 30,000 អីដែរពី 20,000 ហ្នឹងចាតែមិនមែនប្រកាសថាមានការងារហ្នឹងរាល់ថ្ងៃទេណាយូរយូរគេហៅម្ដងចាជួនគេហៅមួយអញ្ចឹងហើយបាទខានចិត្ត10ថ្ងៃអញ្ចឹងបានគេហៅទៀតអញ្ចឹងបាទអញ្ចឹងតលៀងចានមួយរោងអញ្ចឹងបានប៉ុន្មានបងបាន 80,000 80,000 ចាហើយយើងតលៀងអញ្ចឹងមិនមែនមួយថ្ងៃមកវិញទេ2 3ថ្ងៃអីអញ្ចឹងទៅចាព្រោះផ្លូវឆ្ងាយដល់អញ្ចឹងគេរុះរើរោងអញ្ចឹងទាំងរាមបានមកដល់ផ្ទះវាយូរអញ្ចឹងបាទអីសម្រាប់ណាយណាទៅយកបលុបទៅតបុតហ្នឹងបាទសម្រាប់នៅក្នុងរោងបុនគេអូនៅលើកៅអីបុនអីហ្នឹងទៅចាអឺនេះហ្នឹងបាទហើយបងអូនឈ្មោះអីដែរខ្ញុំឈ្មោះដានីដានីចាដានីកូនឈ្មោះដារីយ៉ាចាអូហើយអាយុប៉ុន្មានទេបងណាបងណៃបាទខ្ញុំ37ហើយ37ហើយណាចា37ហើយរងឯងមានកូនប៉ុន្មានអ្នកខ្ញុំមានកូន2នាក់កូន2នាក់ចាហើយមួយទៀតបងទៅបងដែរអាយ៉ាណាហើយទៅណាទៅទៅដើររោងគេបាត់ហ៎អូគាត់ឈប់រៀនណាចុះគាត់ឈប់យូរហើយនឹងទៅម៉ែនៅមិនទាន់ស្លាប់អូឈប់រៀនថ្នាក់ទីប្រហែលកូនបងបងថ្នាក់ទី4អីហ្នឹងមិនបានឲ្យបងកូនរៀនតិចណាបងថ្ងៃពេកនៅអើយមួយម៉ែម៉ែគាត់យកទៅនៅជាមួយអូគាត់អត់ហើយនៅជាមួយខ្ញុំផងឃើញខ្ញុំខ្វះខាតអញ្ចឹងគាត់ចែកជួយចិញ្ចឹមជួយចិញ្ចឹមចាអត់តំណាងពីម៉ែហើយមានយកកូនមកវិញតោះម្ដាយស្លាប់ទៅកូនក៏លែងបានរៀនទៅចាហើយឥឡូវគាត់ដើរលាងចានគេបាត់ហើយអញ្ចឹងគាត់អើយទៅដើររោង
តម្លើងរោងតម្លើងអីគេរៀបរោងរៀបអីគេបាទហើយទៅបាត់មួយថ្ងៃពីរថ្ងៃអញ្ចឹងក្តីបារម្ភពីកូនឯងហើយបារម្ភពីកូនឃើញកូនស្រីនៅម្នាក់ឯងតែអញ្ចឹងមិនហ៊ានទុកចិត្តដែរនឹងឃើញកូនស្រីតែម្នាក់អញ្ចឹងបាទខ្ញុំចាខ្លាចជប់លោកទៅមិនដឹងអនាគតអស់ស្រឡាញ់យើងហើយបើយកគាត់ទៅដែរខានរៀនសូត្រណាបាទបើទុកគាត់នៅនេះគាត់បានរៀនជួនដើររើសអេតចាយជួនគ្នាអត់ល្ងួយជួនទៅរៀនអត់ទាន់ក៏មានគេបាត់ស្អីលបងចឹងហើយជួនគ្នាបានទៅចូលចឹងហើយគាត់ប្រាប់ខ្ញុំតាគាត់ថាជួនណាទៅរៀនអត់ទាន់គេដោយសារកង់ដាច់ចង្វាក់ចាកង់នោះវាចាស់ហើយគាត់ហុយបាទហើយក៏មិនដូរចង្វាក់ឲ្យគាត់មួយទៅខ្ញុំអត់ទាន់មានលុយទៅគេទៅហៅដើររោងរោងអត់ទៅចេញដែរអូអត់ចូលមួយខែទៀតហើយបាទតែចឹងអត់មានមុខការអីធ្វើអត់លុយដូរចង្វាក់កង់ដូរអីឲ្យកូនគ្រប់សពបាទអញ្ចឹងក្នុងការលាងចាននឹងក្នុងមួយខែបងអូនចេញបានប៉ុន្មានហងមួយខែជួនអីបានចេញបាន2ហងមួយខែបាន2ហងនឹងចាមួយរងបាន20ដុល្លារ80,000 2រងបាន6-10,000ចាបាន40ដុល្លារហើយគេសងថ្លៃអង្គរគេហងអីផងពេញកគេខ្វះនៅមុនហងអូយើងទៅពាក់អង្គរគេចាព្រោះមិនទៅពាក់គេអត់អីឲ្យកូនហូបចឹងអូទៅពាក់គេម្ដងប្រហែលទៅខ្ញុំទៅពាក់គេ10គីឡូចឹងអត់ហ៊ានយកដាស់គេច្រើន10គីឡូ30,000ណាចាតើយើងទៅលាងចានបានបានយើងយកសងគេវិញចាអឺបាទគេអត់ហ៊ានចាំខ្វះឲ្យយើងចឹងបាទបើឃើញនិយាយថាគេអត់សូវស្គាល់យើងស្និតចឹងគេមិនសូវហ៊ានដាក់ឲ្យយើងហូបទេគេខ្លាចយើងអត់មានចាលទ្ធភាពសងគេវិញតែខ្ញុំទួតយ៉ាងណាខ្ញុំដើរហើយអិតចាយសំសំលុយសងគេចឹងដែលដែលទៅរើសហើយទៅដល់ឆ្ងាយហើយទៅកាយដល់ធុងសំរាមហើយដែលអត់បានទេដែលអត់បានចឹងហើយបានតែកដុំទឹកសុទ្ធដាក់មកចឹងបាទកំប៉ុងជួនអត់បានកន្លះគីឡូចឹងដែរហើយអត់បានអ្នករើសច្រើនបើបានទៅក៏សប្បាយចិត្តទៅចាតែអត់បានទៅក្តុកក្តួលក្នុងអារម្មណ៍ចឹងទៅហ្នឹងខ្លាចកូនអត់អីហូបណាមួយកូនទៅរៀនអត់មានលុយចាយទៅរៀនមើលគេហូបអីហូបអីចឹងគាត់ប្រាប់ខ្ញុំពីថ្ងៃមុនហ្នឹងគាត់ថាទោះឃើញគេហូបក៏គាត់ដើរចេញឆ្ងាយដែរគាត់អត់ហ៊ានទៅឈរមើលមាត់គេខ្លាចស្រក់ទាំងមាត់ចាបាទគាត់ចេះជួយអារម្មណ៍ខ្លួនគាត់បានទៀតហើយខ្ញុំសរសើរមែនទែនជាមួយស្រីដាយ៉ាអ៊ំពូមីងគឺគាត់រស់នៅម្នាក់ឯងម្ដាយធ្វើការបាត់ចឹងឃើញចេះដាំបាយចេះឆាតគួនមួយពងទាហើយពីណាបរៀនឆាតគួនមួយពងទាកាត់មើលខ្ញុំអូបងធ្លាប់ធ្វើអញ្ចឹងអើបងឯងធ្លាប់ធ្វើអញ្ចឹងដែរចាហើយតែចឹងក្មួយស្រីធ្វើតាមទៅហើយអាសាតហូបអញ្ចឹងអាសាតហូបតគួនមួយពងទាអញ្ចឹងយកយើងអត់ជួនបេះតគួនឆាអញ្ចឹងឲ្យជួនឆាមួយសៀងអញ្ចឹងអត់លុយទិញពងទាបាទពងទាឥឡូវកោថ្លៃទៀតឥឡូវបាទគាត់700ឡើងថ្លៃលុយមិន500បាទឃើញថាគាត់ចេះមែនតើឃើញចេះធ្វើម្ហូបដាំបាយខ្លួនឯងចឹងហើយទៅរើសអេតចាយកាន់បើទៅរើសអេតចាយម្នាក់ឯងចឹងទៀតបាទឃើញគួរអាណិតពួកគាត់អញ្ចឹងម្ហូបចុករងថ្ងៃនេះអត់គ្រប់គ្រាន់ទេហើយបងអូនបែកបាក់ពីគ្រួសារប្រហែលឆ្នាំហើយចូល4ឆ្នាំហើយខ្ញុំ
4ឆ្នាំហើយចាហើយកាលហ្នឹងមានកាលកម្មកោសរឿងអីបានបែកបាក់គ្នាគាត់មានគ្រួសារទៀតគាត់មានគ្រួសារចាគាត់ទៅយកគ្រួសារគាត់វិញចាទុកយើងចោលទៅចាអត់ទេយើងដើរចេញអូយើងដើរចេញមកចាហើយពីមុនទៅនៅមួយគាត់អញ្ចឹងណាតែមុននៅខាងគាត់នៅភ័យលវីបាទតែពេលមានបញ្ហាអញ្ចឹងទៅក៏យើងមិននៅផ្ទះបងប្អូនដែរថ្ងៃហ្នឹងចាហើយអត់មានសល់ដីផ្ទះសបាយងាយអត់ទេព្រោះម៉ែលោកអស់ហើយទាំងខ្ញុំនៅទូចទូចអញ្ចឹងចាអត់មានកែកអីទេណាអត់មានហើយចុះឥឡូវនេះមកនៅមួយបងស្រីចុះបើថ្ងៃណាមួយឧទាហរណ៍ហើយណាចាគាត់ជប់ឲ្យនៅយើងទៅនៅណាទៅខ្ញុំមានតែដឹងសុំតាមព្រៃតាមអីគេនៅយ៉ាងសុំតាមភូមិតាមព្រៃអីចឹងទៅចាសុំគេធ្វើតាមរាប់តាមព្រៃពលរដ្ឋគេត្រូវការថ្ងៃណាឲ្យគេវិញថ្ងៃហ្នឹងចឹងណាបាទចុះផ្គត់ផ្គង់ទៅលើកូនហ៊ានឪពុកដែលបានផ្គត់ផ្គង់មករៀលអត់ទេអត់យើងចុះបងអូនមានដែរទៅជំរាបគាត់ទេថាជួយចិញ្ចឹមកូនជួយអីខ្ញុំប្រាប់គាត់តែគេអត់មានជួយកាត់គូចិញ្ចឹមកូនហ្នឹងអត់ជួយចិញ្ចឹមទេចានៅបន្ទុកនៅលើបងអូនឯងចាបាទបាទដោយសារតែឃើញហូបចុកបាទដោយសារតែបានពីការរើសចាយហើយនឹងការដើរទៅលាងចានគេនៅតាមរោងបន់រោងការហើយក្នុងមិនប្រកាសថាមានរាល់ថ្ងៃទេបងអូនណាបាទជួនក៏មានទៅជួនក៏អត់ការងារក៏អត់បានថវិកាហូបចុកទៅវាមានទៅជាតែបានហូបចុកអីខ្លះចឹងទៅចា៎បាទអញ្ចឹងដោយសារមុខរបរនេះខ្ញុំតែតែឃើញមានអ្នករើសច្រើនណាមិនតែប្អូនទេណាឃើញយើងទៅរើសតន់ជាពិសេសឡានសម្រាមទៅដល់មុនយើងទៅដល់ក្រោយឡានសម្រាមប្រកាសជាអត់មានអីរើសទេបាទហើយបើយើងទៅបានមុនឡានសម្រាមអានឹងយើងរើសបានមិនអញ្ចឹងទេចា៎បាទអញ្ចឹងឃើញថាមុខរបរនេះគេហៅថាមុខរបរហេងសយទេមិនអញ្ចឹងណាចា៎អញ្ចឹងប្អូនកំឡុងពេលដែលប្អូនទៅរើសហេតចាយធាក់កង់យប់ប្រលប់ម៉ោង1ម៉ោង2ហ្នឹងប្អូនជួបលំបាកខ្លះប្អូនឲ្យរៀបរាប់បន្ថែមបន្តិចមើលខ្ញុំជួនគេចង់ទីពីក៏មានហើយជួនកូនងក់តាមលើកង់ក៏មានឈប់ដេកនៅតាមយ៉ាប់ទៀនព្រៃឲ្យកូនដេកសិនមហំជីកង់មកដល់ទៀតជួនទៅដេកមុខវត្តសឹងចឹងហ្នឹងអើកូនយប់ប្រលប់តែចឹងវាងក់លើកង់លើអីចឹងបាទតែចឹងឲ្យគ្នាដេកឲ្យបានពេញភ្នែកសិនទៅបានជីកកង់មកទៀតចឹងហ្នឹងបាទជួនណាងក់នៅលើកង់ចឹងទៅចាមកចឹងខ្ញុំជីកទៅមុខអត់រួចចឹងណាដុកអីបែបបានកដុកទឹកសិតហោកអីហ្នឹងចេះតែប្រឹងតស៊ូយើងទៅដើម្បីកូនឲ្យបានបាយដើរកូនចឹងកូនដេកលើកង់បដើរវាដើរចឹងបាទហើយឲ្យជួនជួបអ្នកបាយឆ្នាំតាមផ្លូវចឹងចាជីកកង់រត់ចឹងក៏មានជីកកង់រត់ចាពួកក្មេងបាយឆ្នាំដើរតាមផ្លូវចឹងបាទតែចឹងយើងវាហាវយើងចឹងហើយយើងជីកកង់រត់ចឹងបាទអញ្ចឹងក្រៅពីការងារនេះគេហៅការងារហេងសយដូចខ្ញុំបានបញ្ជាក់មុននឹងអញ្ចឹងអញ្ចឹងបងដែរមានចិត្តចង់ទៅមានមុខរបរផ្ទាល់ខ្លួនមួយជាប្រចាំថ្ងៃយើងដឹងថាព្រលឹមឡើងយើងទៅលក់ព្រលឹមឡើងយើងទៅលក់អញ្ចឹងដែរមានចង់អញ្ចឹងខ្ញុំចង់ធ្វើអញ្ចឹងដែរតែខ្ញុំអត់មានសមត្ថភាពមានលុយកាក់អីទៅធ្វើដើមរស់ស៊ីអញ្ចឹងអញ្ចឹងហើយបើសិនជាមានបងចង់ធ្វើអីខ្ញុំចង់លក់ប្រាក់ភួយលក់អីអញ្ចឹងលក់នៅណាបងចាប់ភួយ
តាមកន្លែងវត្តអីចឹងជួនជិះកង់ដើរលក់ចឹងទិញនំទទួលពីគេមកវិញចឹងជិះកង់ដើរលក់តាមមុខហោងចាក់ចឹងនំអីដែរពីរួមមួយបាយប្រអប់ហើយនំចុកនំអីចឹងអែមអីគ្រប់មុខចឹងបាទលក់តាមមុខហោងចាក់ចឹងបាទអញ្ចឹងបងអូនបងអូនចង់មានមុខរបរទាំងអស់ហ្នឹងណាចាលក់លក់អីមិញលក់ឲ្យនំបចុកបាយប្រអប់ចឹងហេតើលក់គុំលក់ចម្រោះចឹងលក់ចម្រោះចឹងប្រកាសជាអត់ដាច់ទេបងអូនតើលក់នំបចុកឲ្យច្បាស់នំបចុកអញ្ចឹងណាលក់បាយឲ្យដឹងច្បាស់បាយលក់បន្លែច្បាស់បន្លែចឹងណាបានគេទិញបងប្អូនលក់ចម្រោះចឹងខ្ញុំជឿថាគេអត់ទិញទេចាបាទបងអូនចេះធ្វើអត់នំបចុកអីចេះតើចេះចាប៉ុន្តែដូចថាយើងទទួលគេតែទឹកនំយើងចេះធ្វើបាទទឹកនំយើងចេះចាហើយនំយើងទៅទិញពីផ្សារមកចាយើងទទួលគេបាទលក់មកហោងចាក់គឺម្ដងនេះមានហោងចាក់ដែរតើណាមានតែបាទលក់មកហោងចាក់ទៅហើយដើមទុនទៅលក់នំបចុកហ្នឹងប្រហែលប្រហែលទៅមិនដឹងប្រហែលដែរប៉ុន្តែនំបចុកបើយើងត្រូវការមានអាទិះមានអីទៀតណាចាមានអាទិះមានឆ្នាំងសឡឆ្នាំងអីទៀតចាបាទបានយើងលក់បានអញ្ចឹងបងប្អូនចង់ដែរចង់ខ្ញុំចង់ធ្វើអញ្ចឹងដែរចង់តែវាអត់មានសមត្ថភាពមានលុយកាក់អីធ្វើអីនឹងគេចេញបាទព្រោះថាមុខរបរនេះវាជាមុខរបរប្រចាំរាល់ថ្ងៃហ្មងណាមិនដូចថាមិនពិបាកយើងថាដូចទៅលាងចានអញ្ចឹងតើយើងគេហៅបានយើងបានទៅចាហើយបើគេអត់ហៅទេប្រកបជាយើងអត់មានការងារធ្វើទេអត់មានការងារទេបាទអញ្ចឹងមានតែមុខរបរបងប្អូនអាចរស់បានណាបងណាចាចាបាទអញ្ចឹងបងប្អូនមានការសុំចង់ឲ្យបងប្អូនយើងលោកតាលោកយាយអ៊ំពូមីងនេះគាត់មានចិត្តសប្បុរសជួយបងប្អូនបានអីខ្លះបងប្អូនអាចសុំឲ្យសប្បុរសទាំងអស់លោកតាលោកយាយមិនថាពូមីងមិនថាបងស្រីបងប្រុសអីទាំងអស់សុំជួយអត់ធម្មឲ្យខ្ញុំមានការងារអីធ្វើផងខ្ញុំរាល់ថ្ងៃខ្ញុំអត់មានអីទីតុនអីឲ្យកូនរស់ស៊ីអីចាំកូនទេថាថ្ងៃដើរហូបចាយព្រោះរងាខ្វះព្រឹកព្រោះព្រឹកខ្វះរងាខ្ញុំសុំរៀនដៃដប់សុំជួយឲ្យបងប្អូនជួយខ្ញុំផងបាទចង់ឲ្យបងប្អូនជួយណាបងប្អូនណាបើយើងមានដើមទុនមានអាទិះមួយយើងទៅធ្វើនំចុកលក់ណាបងណាចាបាទអញ្ចឹងល្អដែរបាទមុខរបរលក់នំចុកព្រោះនំចុកជាគេហៅថាស្លោរបៀបខ្មែរយើងអញ្ចឹងណាហើយសូម្បីតែខ្ញុំក៏ចូលចិត្តហូបដែរនំចុកស្លោប្រហើរអញ្ចឹងណាបាទអញ្ចឹងក៏អាចបើមានមុខរបរបែបហ្នឹងគឺអាចជួយជីវភាពអូនបានច្រើនដោយសារជាមុខរបរជាប្រចាំវាមិនហេងសយដូចយើងទៅរើសចាយឬក៏លាងចានទេហើយបងអូនមានកម្រិតបែបហ្នឹងគឺល្អមែនទែននៅក្នុងការប្រឹងប្រែងតស៊ូកុំចុះចាញ់នឹងព្រំលិខិតណាបាទត្បិតតែយើងមិនមកមិនប្រើមែនប៉ុន្តែយើងមានភាពតស៊ូដើម្បីកូនយើងណាបាទអញ្ចឹងក៏មានតែពឹងពាក់បាទទៅដល់អង្គពូមីងពុកម៉ែបងប្អូនដោយសារម្ដាយរបស់ក្មួយដាលយ៉ាគាត់ចង់មានមុខរបរជាអ្នកលក់នំបចុកបាទនៅមុខរោងចក្រនៅមុខអីចឹងទៅប៉ុន្តែការលក់នំបចុកនឹងត្រូវការរទេះរុញបាទឬក៏មានឆ្នាំងមានចានអីចឹងទៅបាទអញ្ចឹងគាត់អាចរស់ស្រួលលែងភ័យលែងបារម្ភហើយបាទដោយសារតែមុខរបរគាត់សប្ដងថ្ងៃនេះគឺជាមុខរបរមួយគេហៅថាមុខរបរហេងសយទេមើលវាមិនពិតប្រាកដ
តែអញ្ចឹងនៅពេលដែលគាត់អត់មានការងារធ្វើភាកច្រើនគាត់អត់មានអីហូបទេហើយគាត់ទៅប្រដាក់អង្គរគេនៅតាមកន្លែងគេលក់ចាប់គួយចាប់អីពេលខ្លះបានត្រឹម10គីឡូបើលើសពី10គីឡូហ្នឹងគេអត់ហ៊ានទេបាទគេខ្លាចថាគាត់អត់មានលទ្ធភាពនឹងសងគេវិញអញ្ចឹងណាបាទអញ្ចឹងទឹកក្នុងទឹកចិត្តម្ដាយដើម្បីកូនគឺប្រឹងប្រែងពុះពៀរគ្រប់ឧបសគ្គទាំងអស់បាទអញ្ចឹងក៏សូមសរសើរបងអូនបាទហើយក៏សូមឲ្យអ៊ំពូមីងបាទជួយគាត់បាទជួយគាត់ឲ្យបានតេះបានដើមទុនទៅលក់នំបញ្ចុកបាទខ្ញុំនឹងសប្បាយចិត្តនឹងយកមកជូនគាត់ដើម្បីជួយគាត់ឲ្យឆ្លងផុតពីទុក្ខលំបាកដែលមានឡើងបាទដែលកើតមានឡើងចំពោះគ្រួសារពួកគាត់បាទបាទអញ្ចឹងថ្ងៃនេះដោយសារតែអ៊ំស្រីបាទដោយសារតែអ៊ំស្រីជួនគិរីនិងអ៊ំប្រុសសុកគង់ណាបងណាគាត់រស់នៅសហរដ្ឋអាមេរិកបាទនៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡងប៊ិចគាត់មានចិត្តអណិតទៅដល់ក្មួយស្រីដាយ៉ាគាត់ឃើញក្មួយស្រីចេះហើយឆ្លាតទៀតឆ្លាតមែនទែនចេះដាំបាយដាំទឹកបាទដាំបាយដាំទឹកហូបខ្លួនឯងចេះទៅរើសហេតចាយចេះអីចឹងណាគាត់បានផ្ញើមក20ដុល្លារឲ្យក្មួយណាឲ្យក្មួយបន្ថែមទៀត20ដុល្លារណាបាទ20ដុល្លារឲ្យក្មួយទុកទិញកាអាវសម្លៀកបំពាក់អីទៅរៀនណាហើយគាត់គង់លើការហូបហូបអីព្រលឹមយើងទៅរៀនអីហ៎បាទចឹងក្មួយមានពាក្យពេចអីអរគុណទៅដល់លោកយាយទួនគិរីនិងលោកតាសុកគង់បាទខ្ញុំសូមឲ្យគាត់រស់ស៊ីមានបានហើយឲ្យគាត់អាយុវែងហើយកុំឲ្យគាត់ឈឺស្កាត់អីពេលយប់បាទចឹងបងអូនមានពាក្យពេចអីអរគុណទៅដល់អ៊ំស្រីអ៊ំស្រីទួនគិរីអរគុណអ៊ំស្រីបានជួយឧបត្ថម្ភលុយឲ្យ 80,000 ឲ្យកូនខ្ញុំសូមឲ្យអ៊ំស្រីអ៊ំប្រុសរស់ស៊ីយ៉ាងមានបានហើយកុំឲ្យឈឺស្កាត់អីយកប្រឡប់ទៅបាទបាទសាធុសាធុសាធុបាទអញ្ចឹងថវិកា20ដុល្លារបាទដែលអ៊ំស្រីទួនគិរីនិងអ៊ំប្រុសសុកគង់បានផ្ញើដាំផ្ញើឲ្យក្មួយយកមកជួយដល់ក្មួយស្រីដែរយ៉ាក្មួយបានប្រគល់ជូនគាត់គ្រប់ចំនួនហើយដូច្នេះក៏សូមអ៊ំទាំងពីរក្នុងក្រុមគ្រួសារបាទដែលរស់នៅឯសហរដ្ឋអាមេរិកនេះបាទសូមអ៊ំទទួលយកមគ្គផលកុសលផលបុណ្យដែលអ៊ំបានធ្វើនេះផងបាទហើយក៏សូមឲ្យកសលផលបុណ្យនិងមគ្គផលទាំងអស់នេះបើកើតមានទៅដល់បុព្វការីជនបាទនិងញាតិការទាំង7សន្តានរបស់អ៊ំដែលបានបៃបាក់ចែកឋានទៅលោកខាងមុខក៏សូមទទួលយកមគ្គផលកសលទាំងអស់គ្នាបាទហើយក៏សូមងាកក្រោយឲ្យពរឲ្យជ័យឲ្យដល់កូនចៅមានសុខសុភមង្គលសុខភាពល្អជោគជ័យគ្រប់ភារកិច្ចនិងដំណើរផ្លូវចិត្តផ្លូវឆ្ងាយសូមឲ្យមានសុខសុខភាពទាំងអស់គ្នាហើយខ្ញុំបាទពុទ្ធបុត្រនេះបាទក៏សូមលើកដៃបួងសួងមកទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទក៏សូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់លោកអ៊ំទាំងពីរទាំងក្រុមគ្រួសារក៏ដូចជាអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែទស្សនាបាទក៏សូមទទួលយកមគ្គផលកុសលស្មើគ្នានិងជាពិសេសជួបតែប្រទេសពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយបាទអញ្ចឹងនៅទីវិញ្ចប់ខ្ញុំបាទពុវត្តបាទសូមអរគុណនិងសូមជម្រាបលាបាទបងលាណាបាទបាទចាំបើមានអ៊ំជួយចាំមកម្ដងទៀតណា